ខ្ញុំបានប្រើឯងឆ្នាំអីហ្នឹងហើយគេហៅថាពេលតែពេលនេះអស់ចាបើបានតែពីរគ្រោះសោះចាំខ្ញុំអាចចាប់បានអូអើទៅមកមកខ្ញុំមិនខោមិនទេតោះតែឃើញដើមខ្ញុំភ័យខ្លាចណាស់អញ្ចឹងជុំខ្ញុំដាក់ពេលឲ្យខ្លួនខ្ញុំនឹងទៅដូរខ្ញុំមិនស្រួលបានជុំទៅអត់អីឡើយខ្ញុំមកលើកទី2ទេតាមប៉ុណ្ណឹងអត់ហ៊ានទេអត់ហាក់ពីមុនមកតែមិនដឹងអង្គពិបាកខ្លាំងណាខ្ញុំពិបាកណាស់ណាស់ឡងអឺទិញអារេនេសេចេង3000ជាងយកមកគេបាក់គេឈប់ឈឺឈឺអានេះគាត់ដាក់អស់តែ2ក្រុមតែខែមិនស្គាល់តែបាក់ទេអូគាត់តែថាត់បាក់ទេបាទចាំមើលតើប្រកែប្រកែឆ្នាំនោះប្រកែមែនកែមែនអូនសូមអរគុណណាស់អូនអើយខ្ញុំបាទបាទអរគុណអង្គរេជើនេះជាសាស័យដែលបានបង្ហាញណាបាទបងប្អូនបងប្អូនឲ្យថ្មីសុខមិនដែលស្គាល់ឃើញតាមលឺបីបីមិនមែនស្រីឥឡូវអង្គជានៅមុខណាខ្ញុំថាខ្ញុំដើរទៅណាជិះម៉ូតូក៏មិនបានដែរវាហាយអស់ហើយចាប់តែខ្ញុំរៀបគាត់រៀបអត់ទុំតែខ្ញុំថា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 អត់ដឹកសិនទេមិនទៅបាក់អូនជួយបញ្ជាក់តិចអូននៅខាងណានៅខ្ញុំនៅបរិក្រាអូននៅបរិក្រាក្រុមភ្នំពេញបាទយើងចាបាទអ្នកក្រីក្រណាអូនបាទអូនមានមែនទេកៃសាមីនបាទអូនឈ្មោះកៃសាមីនបាទអូននៅបរិក្រាក្រុមភ្នំពេញយើងបាទបាក់ដល់ទៅដល់អូនជាបាទសុខចិត្តទេបាទចាំសង្កាត់ទេនិយាយនាំឲ្យគាត់នាំខ្ញុំមកព្រោះខ្ញុំទៅអូនពេកតែណាកុំពិបាកជាងគេទៅណាកុំពិបាកនាំឲ្យខ្ញុំចាំលើកដៃលើកជើងក៏លើកមួយលើកជើងនេះក៏លើកមួយចេះខំមិញព្រោះមិនបានពីរដងហ្នឹងបាទអូនមកនេះបងបានពីរដងខ្ញុំដឹងដល់3ដងកុំឲ្យវាស្វាហាន់តិចទៅដល់ព្រមទៅរៀងអត់អីបាទឡើងបានខ្ញុំខ្លាចអានេះចាដល់យូរណាអូនខ្លាចណាស់បាទថ្ងៃនេះជួបជ័យអូមអូមឡើងតែយកបានធម្មតាឡើងទេតែតឡប់សឡប់ហីបាទអូមឡើងបានហើយអូមម្ដងជើងបានអូមដើរបាក់អូមជាបាទអូមបានប្រាប់តាមផ្ទះអូមមានម៉ាស៊ីនដេករាប់ពាន់ដុល្លារដេកជាឈឺវិញជាឈឺវិញលៀបនេះអត់ទៅពីអូនជាបាទវិញអូនឯងកុំភ័យនិយាយពីទិញអីអាណាមកថាអានេះបាត់ជាទិញមកបាត់កាទិញមកបាត់ចោលទិញបាត់ចោលបាទខ្ញុំលេងឈប់ជឿអ្នកទិញហ្នឹងហើយខ្ញុំជឿហើយឆ្នាំនេះខ្ញុំជឿពិតកាត់មែនសូមបីតែខ្ញុំប្រកាសទៅមើលគេថាចាំអុកឯងជាខ្ញុំទិញដែរមួយចាំខ្ញុំជាគេទិញដែរហើយមកចាត់ដាក់កំហុសលើខ្ញុំទាំងអស់ជាបញ្ជាលើខ្ញុំចាំបាទតើតែជួយអស់មួយបាទអូចាំមែនចាំមែនទេបងអរគុណអង្គច្រើនបាទហើយខាងនេះ